ជាង 3000 ឆ្នាំចិនជាចក្រភពដ៏មានឥទ្ធិពលមួយរបស់ពិភពលោកក្រោមរបបរាជានិយមដឹកនាំដោយអធិរាជនិងការគ្រប់គ្រងតាមលំនាំលទ្ធិកុងជឿចិនគឺជាទឹកដីនៃអំណាចវប្បធម៌និងអរិយធម៌ដ៏រុងរឿងប៉ុន្តែឆ្លងកាត់សម័យកាលរីកចម្រើនជាច្រើនសតវត្សចិនបានឈានមកដល់សក្តានុពលមួយនៃភាពចលាចលការលុកលុយពីពួកបរទេសការបះបោរទូទាំងផ្ទៃប្រទេសនិងការបែកបាក់ផ្ទៃក្នុងនៃរាជវង្សឈិងធ្វើឲ្យចក្រភពដ៏រុងរឿងមួយនេះបានស្រុតចុះបន្តិចម្ដងមុននឹងឈានដល់ការដួលរលំទាំងស្រុងនៅដើមសតវត្សទី20សតវត្សទី19ជាពេលវេលាដែលជនជាតិចិនស្គាល់ថាសក្តានុពលនៃភាពអាម៉ាស់ចក្រភពចិនដែលគេតែងតែដឹងថាជាមហាយៈដ៏មានឥទ្ធិពលបានរអិលជើងចូលក្នុងសង្គ្រាមឥតឈប់ឈរជាប់បំណុលដែលមិនចេះសងរួចហើយបន្ទាប់ពីការដួលរលំនៃរាជវង្សឈិងទឹកដីចិនត្រូវបានបែងចែកហើយស្ថិតនៅក្រោមការដឹកនាំដោយពួកមេកន្ទ្រីសោកនាដកម្មបានកើតឡើងទូទាំងផ្ទៃប្រទេសចិនស្ថិតនៅក្នុងភាពវឹកវរទាំងនេះវាក៏ជាឱកាសសម្រាប់អ្នកមានសមត្ថភាពចាប់ផ្ដើមកើតឡើងអ្នកកែតម្រង់អ្នកជាតិនិយមជនបដិវត្តបានលេចមុខឡើងជាបន្តបន្ទាប់ដើម្បីស្រោចស្រង់ប្រទេសជាតិចិនចេញពីរណ្ដៅនៃភាពមហន្តរាយក្នុងនោះមានបរិះខ្លាំងបានក្រោកឈរឡើងដើម្បីសេរីភាពនិងធានានូវសុវត្ថិភាពជាតិដូចជាលោកសុនយ៉ាតសេនជាងខៃជានិងចុងក្រោយបរិះដែលផ្លាស់ប្ដូរជោគវាសនាប្រទេសចិនជារៀងរហូតគឺលោកម៉ៅសេតុងចក្រភពចិនទីប្រជុំទម្ងន់នៃអរិយធម៌ពិភពលោកបន្ទាប់ពីឆ្លងកាត់ការដឹកនាំដោយរាជានិយមជាច្រើនសម័យកាលនៅឆ្នាំ1644ទឹកដីដ៏ពិសិដ្ឋមួយនេះបានឈានមកដល់សម័យកាលនៃការគ្រប់គ្រងដោយចក្រភពឈិងជាចក្រភពដែលដឹកនាំដោយជនជាតិម៉ាន់ជូមកពីភាគឦសាននៃប្រទេសចិនបន្ទាប់ពីការផ្ដួលរលំរាជវង្សមីងនៅពាក់កណ្ដាលសតវត្សទី17ត្រឹមចុងសតវត្សទី18ទឹកដីចិនមានប្រមាណ13លានគីឡូម៉ែត្រការ៉េគ្របដណ្ដប់ទឹកដីម៉ុងហ្គោលនិងទីបេនិងមានប្រជាជនសរុបជាង430លាននាក់ដែលស្មើនឹង 1/3 នៃចំនួនប្រជាជនសរុបទូទាំងពិភពលោកឈិងគឺជាទឹកដីសេដ្ឋកិច្ចមួយដ៏សំខាន់ផៃឃីងឬប៉ៃជីងជារាជធានីនៃចក្រភពឈិងរួមជាមួយនឹងទីក្រុងធំៗដូចជាកុងតុងនិងណានឃីងសុទ្ធតែជាទីក្រុងសំខាន់ៗរបស់ពិភពលោកព្រមជាមួយនឹងការបើកកំពង់ផែធំៗដូចជានៅកុងតុងសៀងហៃហុងកុងនិងម៉ាកាវសេដ្ឋកិច្ចឈិងត្រូវបានគេប៉ាន់ប្រមាណថាគ្របដណ្ដប់ជាង 1/3 នៃសេដ្ឋកិច្ចទូទាំងពិភពលោកប៉ុន្តែបន្ទាប់ពីការដឹកនាំបានជាង2សតវត្សនៅសតវត្សចុងក្រោយពលគឺសតវត្សទី19ឈិងបានជួបប្រទះនឹងការធ្លាក់ចុះជាបន្តបន្ទាប់ដោយសារអំពើពុករលួយនិងបរាជ័យក្នុងការសម្របខ្លួនឲ្យទាន់ទៅនឹងការរីកចម្រើនយ៉ាងឆាប់រហ័សរបស់ពិភពលោកហើយនឹងឈានដល់ការដួលរលំទាំងស្រុងនៅដើមសតវត្សទី20នៅដើមសតវត្សទី19អង់គ្លេសដែលជាដៃគូពាណិជ្ជកម្មជាមួយចក្រភពឈិងបាននាំចូលអភិនយ៉ាងច្រើនសន្ធឹកសន្ធាប់ពីទឹកដីឥណ្ឌាមកលក់នៅទឹកដីចិនត្រឹមឆ្នាំ1839អ្នកញាណអភិននៅចិនមានចំនួនច្រើនដែលនឹកស្មានមិនដល់ហើយបញ្ហាអ្នកញាណអភិនបានក្លាយជាបញ្ហាយ៉ាងសំខាន់របស់រាជការឈិងឃើញពីបញ្ហានៃការនាំចូលអភិនដូចនេះរាជការឈិងបានបើកយុទ្ធនាការបោះសម្អាតអភិនយ៉ាងធំសម្បើមនៅកុងតុងដែលបានកំទេចអភិនជាង 20000 កេសដែលស្មើនឹងប្រមាណ 1.2 គីឡូក្រាមយុទ្ធនាការនេះបានធ្វើឲ្យអង់គ្លេសមានការខឹងសម្បារយ៉ាងខ្លាំងហើយទំនាស់នេះបានរាលដាលក្លាយជាសង្គ្រាមអភិនលើកទី1ដើម្បីការពារផលប្រយោជន៍របស់ខ្លួនអង់គ្លេសបានបញ្ជូនកងទ័ពមកកាន់កាប់កោះហុងកុងនៅខែមិថុនាឆ្នាំ1840និងបន្តទៅគ្រប់គ្រងកុងតុងនៅខែឧសភាឆ្នាំ1841ដោយសារបច្ចេកវិទ្យាកងទ័ពរបស់អង់គ្លេសមានភាពទំនើបជាងក្នុងរយៈពេលដ៏ខ្លីចក្រភពអង់គ្លេសបានយកឈ្នះនៅបង្ខំឲ្យចិនចុះសន្ធិសញ្ញា The Treaty of Nanking នៅថ្ងៃទី29សីហាឆ្នាំ1842សន្ធិសញ្ញានេះបានតម្រូវឲ្យចិនផ្ដល់នូវសិទ្ធិពិសេសឲ្យទៅអង់គ្លេសបើកកំពង់ផែចំនួន5ប្រគល់កោះហុងកុងឲ្យស្ថិតក្រោមការគ្រប់គ្រងរបស់អង់គ្លេសនិងតម្រូវឲ្យចិនសងនៅសំណងនៃការខូចខាតទាំងប៉ុន្មានឲ្យទៅអង់គ្លេសវិញហើយនៅថ្ងៃទី8ដុល្លារឆ្នាំ1843សន្ធិសញ្ញាមួយទៀតក៏ត្រូវបានធ្វើឡើងដែលអនុញ្ញាតឲ្យអង់គ្លេសមានតុលាការផ្ទាល់ខ្លួននៅលើទឹកដីចិនហើយរាល់កិច្ចសហការរវាងចិននិងប្រទេសដទៃអង់គ្លេសក៏ត្រូវមានចំណែកចូលរួមផងដែរនៅប្រហែលឆ្នាំ1850បុរសម្នាក់ឈ្មោះហុងសៀវឈៀនជាជនជាតិចិនគ្រីស្ទានជាមនុស្សដែលមានគំនិតចង់បានប្រទេសចិនមួយដែលរឹងមាំនិងល្អឥតខ្ចោះមានសមភាព gender មានការបែងចែកដីធ្លីស្មើៗគ្នានិងមានសិទ្ធិស្មើៗគ្នាប្រទេសចិននេះត្រូវបានគាត់ដាក់ឈ្មោះថា The Great Peace Heavenly Kingdom ឬមានន័យជាភាសាខ្មែរថារាជាណាចក្រនៃឋានសួគ៌និងសន្តិភាពដើម្បីសម្រេចបាននូវមហិច្ឆតារបស់គាត់ហុងសៀវឈៀនបានតាំងខ្លួនឯងថាជាប្អូនប្រុសរបស់ព្រះយេស៊ូវហើយបានដើរគៀងគរបានអ្នកមានជំនឿនិងអ្នកចូលរួមជាច្រើនអ្នកនៅឆ្នាំ1850ហុងសៀវឈៀនបានរៀបចំទិញកំភ្លើងរៀបចំកងទ័ពដែលមានឈ្មោះថា Taiping និងបានចាប់ផ្ដើមការបះបោរទៅលើរាជវង្សឈិងត្រឹមរយៈពេល3ឆ្នាំកងទ័ព Taiping បានវាយយកឈ្នះកងទ័ពឈិងជាបន្តបន្ទាប់ហើយការបះបោរនេះបានរីកកាន់តែធំឡើងហើយក្រុម The Taiping
បានកាន់កាប់ទីក្រុងណានជីងជាស្ថាពរនៅថ្ងៃទី19មីនាឆ្នាំ1853និងបន្តគ្រប់គ្រងទីក្រុងនេះអស់ជាង11ឆ្នាំឆ្លៀតពេលដែលប្រទេសចិនកំពុងជួបប្រទះនឹងសង្គ្រាមស៊ីវិលរវាងពួកថៃភិងនិងរដ្ឋាភិបាលឈីងវាជាឱកាសសម្រាប់អង់គ្លេសក្នុងការពង្រីកឥទ្ធិពលពាណិជ្ជកម្មរបស់ខ្លួននៅក្នុងប្រទេសចិនអង់គ្លេសនិងបារាំងបានយកលេសបង្កើតជាសង្គ្រាមអាភេនលើកទី2ហើយបង្ខំឲ្យចិនចុះសន្ធិសញ្ញាក្រុងទៀនជីងដែលមានលក្ខខណ្ឌតម្រូវឲ្យជនបរទេសទាំងអស់មានសិទ្ធិស្នាក់នៅទីក្រុងប៉េកាំងផ្ដល់ឲ្យជនបរទេសនូវសិទ្ធិក្នុងការធ្វើដំណើរក្នុងប្រទេសចិនសិទ្ធិសេរីភាពនៃការផ្សព្វផ្សាយគ្រិស្តសាសនាក្នុងទឹកដីចិននិងបើកបន្ថែមនូវចំនួនកំពង់ផែធ្វើពាណិជ្ជកម្មឲ្យទៅពួកបរទេសហើយមិនយូរប៉ុន្មានតាមរយៈការចរចានៅសៀងហៃអាភៀនត្រូវបានដាក់ឲ្យនាំចូលហើយនឹងចែកចាយដោយស្របច្បាប់នៅលើទឹកដីចិនឃើញពីការធ្លាក់ចុះនៃរាជវង្សឈីងនៅឯភាគឦសានរបស់ប្រទេសចិនរុស្ស៊ីបានឆ្លៀតឱកាសលុកលុយនិងគ្រប់គ្រងបានតំបន់មួយចំនួននៅម៉ាន់ជូរីមកដល់ចំណុចនេះចក្រភពឈីងបានធ្លាក់ចុះបន្តិចម្ដងហើយស្ទើរតែមិនអាចយកមករួចក្រោយពីកាន់កាប់ទីក្រុងណានជីងបានជាង11ឆ្នាំនៅកំឡុងសង្គ្រាមអាភៀនលើកទី2ហុងសៀវឈៀនមេដឹកនាំការបះបោរថៃភិងបានសង្កេតថានឹងទទួលបានការគាំទ្រពីបារាំងនិងអង់គ្លេសដើម្បីប្រឆាំងនឹងរាជវង្សឈីងដោយផ្អែកលើការកាន់និងការផ្សព្វផ្សាយពីគ្រិស្តសាសនាដូចគ្នាផ្ទុយពីការគិតបារាំងនិងអង់គ្លេសមិនត្រឹមតែមិនគាំទ្រហើយថែមទាំងជួយរាជវង្សឈីងកំទេចកងទ័ពថៃភិងវិញនៅខែឧសភាឆ្នាំ1864ហុងសៀវឈៀនត្រូវបានគេប្រទះឃើញស្លាប់ដោយសារថ្នាំពុលហើយសង្គ្រាមស៊ីវិលរវាងពួកថៃភិងនិងរាជការឈីងដែលគេស្គាល់ថា The Taiping Rebellion ត្រូវបានបិទបញ្ចប់សង្គ្រាមស៊ីវិលរវាងចក្រភពឈីងនិងការបះបោរថៃភិងត្រូវបានគេប៉ាន់ប្រមាណថាមានមនុស្សស្លាប់ដោយផ្ទាល់និងដោយប្រយោលដល់ទៅជាង40លាននាក់សង្គ្រាមស៊ីវិល The Taiping ត្រូវបានគេចាត់ទុកថាជាសង្គ្រាមស៊ីវិលដែលសម្លាប់មនុស្សច្រើនជាងគេបំផុតលំដាប់ទី2នៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិបន្ទាប់ពីសង្គ្រាមលោកលើកទី2ហើយការបះបោរនេះបានជះឥទ្ធិពលយ៉ាងសំខាន់ទៅលើការបះបោរនិងបដិវត្តក្រោយៗទៀតនៅក្នុងប្រទេសចិនខណៈពេលចិនកំពុងរងគ្រោះនិងស្ថិតក្នុងភាពវឹកវរដោយសារការលុកលុយពីពួកបរទេសនិងសង្គ្រាមស៊ីវិលក្នុងស្រុកសត្រូវរបស់ចិនកាន់តែមានការរីកចម្រើនយ៉ាងខ្លាំងក្លាក្រោយឆ្នាំ1875ជប៉ុនដែលជាចក្រភពដែលទើបតែធ្វើកំណែទម្រង់កងទ័ពនិងឧស្សាហកម្មតាមបែបលោកខាងលិចចាប់ផ្ដើមមានចំណាប់អារម្មណ៍ចង់ពង្រីកមហាចតារបស់ខ្លួនទៅលើទឹកដីចិននិងឧបទ្វីបកូរ៉េដែលពេលនោះស្ថិតក្រោមចំណងរបស់ចក្រភពឈីងក្នុងចំនួននៅលើឧបទ្វីបកូរ៉េកងទ័ពជើងទឹកជប៉ុនបានយកឈ្នះយ៉ាងងាយស្រួលទៅលើកងទ័ពជើងទឹករបស់ឈីងហើយដោយសារតែការរងបរាជ័យជាបន្តបន្ទាប់នៅថ្ងៃទី17មេសាឆ្នាំ1895ចិនបានសម្រេចចុះសន្ធិសញ្ញាព្រមព្រៀងជាមួយជប៉ុនក្នុងការប្រគល់ឯករាជ្យទៅឲ្យកូរ៉េផ្ដល់នូវសំណងដែលខូចខាតទៅឲ្យជប៉ុនផ្ដល់ឲ្យជនជាតិជប៉ុនមានសិទ្ធិធ្វើជំនួញនៅលើទឹកដីចិនព្រមទាំងប្រគល់ដែនដីកោះតៃវ៉ាន់និងឧបទ្វីបលាវតុងទៅឲ្យជប៉ុនគ្រប់គ្រងប្រទេសលោកខាងលិចសើចចំអកចិនថាជាអ្នកជំងឺនៃអាស៊ីជាយក្សមួយក្បាលដែលត្រូវបានបញ្ជាដោយជនបរទេសប៉ុន្តែមកដល់សតវត្សទី20មនសិការក្នុងការតបតនឹងការជន់ឈ្លីពីពួកបរទេសបានចាប់ផ្ដើមកើតឡើងនៅក្នុងផ្នត់គំនិតប្រជាជនចិននៅឆ្នាំ1899ចលនាមួយដែលគេហៅថា The Boxer Rebellion បានកើតឡើងនៅភាគខាងជើងប្រទេសចិន The Boxer ដែលគេស្គាល់ថាជាពួកគុណនិយមបានប្រមូលសមាជិកនិងអ្នកចូលរួមជាបន្តបន្ទាប់ក្នុងគោលបំណងបណ្ដេញពួកបរទេសចេញពីទឹកដីចិននិងបញ្ឈប់ភាពអាម៉ាស់ទាំងឡាយពីឥទ្ធិពលនៃពួកបរទេសចលនាមួយនេះទទួលបានអ្នកគាំទ្រយ៉ាងច្រើនស្ទឹកស្ទប់ជាបន្តបន្ទាប់ក្រុមអ្នកបះបោរផ្ដោតសំខាន់ទៅលើការវាយប្រហារទៅលើផ្លូវដែកដែលបម្រើផលប្រយោជន៍ឲ្យពួកលោកខាងលិចការប្រឆាំងនឹងការផ្សព្វផ្សាយសាសនាគ្រិស្តនិងសម្រាប់ជនជាតិចិនណាដែលកាន់សាសនាដទៃនៅខែមិថុនាឆ្នាំ1900ពួកអ្នកបះបោររាប់ពាន់នាក់បានមកដល់រាជធានីប៉េកាំងនិងមានគោលដៅទៅកាន់ទីកន្លែងដែលជនបរទេសរស់នៅពាក្យស្លោកមួយត្រូវបានបង្កើតឡើងលើកដំកើងរាជវង្សឈីងកំទេចជនបរទេសសម្រាប់មេដឹកនាំកម្ពុជារបស់រាជវង្សឈីងមហាក្សត្រយ៉ានីឈឺស៊ីពួកបះបោរគឺជាបញ្ហារបស់រដ្ឋាភិបាលប៉ុន្តែវាក៏ជាឱកាសឈឺស៊ីបានសម្រេចដាក់ជោគវាសនារបស់រាជវង្សឈីងនៅពីក្រោយចលនាបះបោរដោយផ្ដល់ជាជំនួយហើយបានប្រកាសសង្គ្រាមប្រឆាំងនឹងឥទ្ធិពលរបស់ពួកបរទេសជាការឆ្លើយតបកងទ័ពជាង 20,000 នាក់មកពីប្រទេសចំនួន8ត្រូវបានបញ្ជូនមករាជធានីប៉េកាំងហើយក្នុងរយៈពេលមិនដល់2សប្តាហ៍ពួកបះបោរត្រូវបានកំទេចចោលទាំងស្រុងនៅថ្ងៃទី7កញ្ញាឆ្នាំ1901រាជវង្សឈីងត្រូវបានកងទ័ពសម្ព័ន្ធមិត្តទាំង8បង្ខំឲ្យចុះសន្ធិសញ្ញា The Boxer Protocol ក្រោមសន្ធិសញ្ញានេះចិនត្រូវសងសំណងទៅប្រទេសទាំង8ដែលមានចំនួនស្មើនឹង$422,000 លាននាពេលបច្ចុប្បន្នការកាត់ទោសយ៉ាងធ្ងន់ធ្ងរចំពោះអ្នកចូលរួមបះបោរផ្ដល់សិទ្ធិឲ្យជនបរទេសដាក់កងទ័ពឈរជើងនៅប៉េកាំងនិងបិទការនាំចូលសភាវុធមកកាន់ប្រទេសចិនរយៈពេល2ឆ្នាំនេះគឺជាភាពអាម៉ាស់ដ៏អាក្រក់បំផុតដែលចិនមិនធ្លាប់ជួបនៅក្នុងប្រវត្តិសាស្ត្របន្ទាប់ពីរងសម្ពាធខ្លាំងក្នុងការជំរុញឲ្យមានការធ្វើទំនើបកម្មជាតិនៅទីបំផុតចាប់ពីឆ្នាំ1901ដល់ឆ្នាំ1911 Sergi និងសមាជិករាជវង្សឈីងបានសម្រេចចាប់ផ្ដើមធ្វើកំណែទម្រង់ជាតិការប្រឡងជ្រើសរើសមន្ត្រីត្រូវបានលុបចោលហើយជំនួសមកវិញនៅបែបបទអប់រំតាមបែបលោកខាងលិច
ការប្រកាសរដ្ឋធម្មនុញ្ញថ្មីដែលកំណត់ផ្លាស់ប្ដូរប្រទេសចិនពីការដឹកនាំតាមបែបរាជានិយមសុទ្ធសាធមកជាការដឹកនាំតាមបែបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញហើយវិស័យយោធាចាប់ផ្ដើមទទួលបានការអភិវឌ្ឍជាពិសេសកងទ័ពនៅតំបន់ប៉ៃយ៉ាងដែលស្ថិតក្រោមការគ្រប់គ្រងរបស់អាដាមសេនីយ៉ុនសឺខៃទោះជាយ៉ាងណាមតិជាច្រើនបានលើកឡើងថាកំណែទម្រង់របស់ឈីងមិនអាចទទួលបាននូវជោគជ័យអ្វីច្រើនឡើយហើយមានតែការផ្លាស់ប្ដូររបបនយោបាយទាំងស្រុងតែប៉ុណ្ណោះដែលអាចស្រោចស្រង់ប្រទេសចិនបានពេលនេះហើយជនបដិវត្តមួយរូបបានចាប់ផ្ដើមលេចធ្លោនៅក្នុងចំណោមអ្នកដែលមានគំនិតផ្លាស់ប្ដូរប្រទេសចិនគឺលោកស៊ុនយ៉ាត់សេនស៊ុនយ៉ាត់សេនគឺជាជនជាតិចិនមានដើមកំណើតនៅខេត្តខ្វាងតុងជាមនុស្សដែលទទួលឥទ្ធិពលនៃការអប់រំតាមបែបលោកខាងលិចស៊ុនយ៉ាត់សេនបានចាក់ចេញពីប្រទេសចិនទៅរស់នៅនិងរៀនសូត្រនៅហាវ៉ៃតាំងពីអាយុ13ឆ្នាំដោយសារតែការសិក្សានៅក្រៅប្រទេសលោកបានទទួលនូវផ្នត់គំនិតខុសប្លែកពីប្រជាជនចិនដទៃដែលសិក្សាតាមបែបលទ្ធិខុងជីបុរាណស៊ុនយ៉ាត់សេនមានគោលជំនឿមួយថាក្តីសង្ឃឹមនៃអនាគតចិនមានតែផ្លូវមួយគត់គឺផ្ដួលរលំរាជវង្សឈីងហើយបង្កើតនៅប្រទេសមួយដែលដឹកនាំតាមបែបលទ្ធិប្រជាធិបតេយ្យហើយធ្វើកំណែទម្រង់សេដ្ឋកិច្ចនិងបច្ចេកវិទ្យាតាមបែបលោកខាងលិចគាត់បានប្រកាសចេញនូវគោលនយោបាយថាដើម្បីឲ្យប្រទេសចិនទទួលបាននូវការអភិវឌ្ឍជាតិបានចិនត្រូវប្រកាន់យកគោលការណ៍ធំៗ3ចំណុចគឺជាតិនិយមប្រជាធិបតេយ្យនិងភាពស្មើគ្នាក្នុងការរស់នៅរបស់ប្រជាជននៅឆ្នាំ1905គាត់បានធ្វើដំណើរទៅកាន់ប្រទេសជប៉ុននៅតូក្យូគាត់បានបង្កើតក្រុមមួយឈ្មោះថុងមឹងហួយដែលមានគោលដៅក្នុងការលុបបំបាត់របបដឹកនាំនៃពួកម៉ាន់ជូនិងផ្លាស់ប្ដូរប្រទេសចិនពីការដឹកនាំតាមបែបប្រជានិយមមកជាការដឹកនាំតាមរបបប្រជាធិបតេយ្យហើយគោលបំណងរបស់គាត់បានចាប់ផ្ដើមបន្តិចម្ដងឆ្ពោះទៅរកការផ្លាស់ប្ដូរយ៉ាងធំនាពេលអនាគតបន្ទាប់ពីក្រាបអំណាចនៅលើទឹកដីចិនអស់ជាង47ឆ្នាំមហាក្សត្រយ៉ានីឈើស៊ីបានទទួលមរណភាពនៅអាយុ72ឆ្នាំឯរាជបល្ល័ង្ករបស់អាធិរាជចិនបានស្នងបន្ទាប់ទៅរាជទាយាទអាយុ2ឆ្នាំពូអ៊ីចក្រភពឈីងបានឈានមកដល់សម័យកាលមួយដែលខ្សោយបំផុតដែលមិនធ្លាប់ជួបពីមុនមក9 តុលាឆ្នាំ1911ហានខូខេត្តហ៊ូប៉ៃសមាជិកម្នាក់នៃក្រុមបដិវត្តដែលមានទំនាក់ទំនងជាមួយនឹងក្រុមថុងមឹងហួយកំពុងសង្ងំលួចធ្វើគ្រាប់បែកដែលបង្កជាការផ្ទុះមួយយ៉ាងខ្លាំងនៅក្នុងទីក្រុងការផ្ទុះនេះធ្វើឲ្យមានការចាប់អារម្មណ៍ពីសំណាក់អាជ្ញាធរបន្ទាប់មកការលាក់ខ្លួនរបស់ក្រុមបះបោរនោះបានត្រូវបែកធ្លាយនិងត្រូវបានចាប់ខ្លួនហើយមេដឹកនាំសំខាន់ៗរបស់ក្រុមនោះត្រូវបានប្រហារជីវិតជាបន្តបន្ទាប់អស់ជាច្រើនអ្នកឆ្លងកាត់ព្រឹត្តិការណ៍ទាំងនេះនៅតំបន់ជាប់គ្នានោះគឺតំបន់អ៊ូឆាងការងើបបះបោរបានចាប់ផ្ដើមឡើងជាផ្លូវការដែលគេស្គាល់ថា The Wuchang Uprising ហើយប្រតិបត្តិការបង្ក្រាបក៏កើតមានជាបន្តបន្ទាប់ទៅលើក្រុមបះបោរស្របពេលគ្នានោះកងទ័ពជំទង់នៅខេត្តហ៊ូប៉ៃបានត្រូវបញ្ចុះបញ្ចូលឲ្យចូលរួមជាមួយនឹងក្រុមបះបោរដែលធ្វើឲ្យកម្លាំងនៃការបះបោរកាន់តែមានសមត្ថភាពខ្លាំងឡើងក្នុងរយៈពេល24ម៉ោងការប្រយុទ្ធគ្នាបានឆក់យកជីវិតមនុស្សអស់រាប់រយនាក់ហើយក្រោយមកការបះបោរនៅអ៊ូឆាងបានវិវត្តទាំងស្រុងខ្លាចទៅជាបដិវត្តសៀនហៃនៅថ្ងៃទី12 តុលាឆ្នាំ1911ក្រុមបះបោរបានយកឈ្នះហើយរដ្ឋាភិបាលយោធាមួយត្រូវបានបង្កើតឡើងនៅខេត្តហ៊ូប៉ៃដំណឹងជោគជ័យនៃការបះបោរនៅហ៊ូប៉ៃបានលេចលឺយ៉ាងលឿនទៅកាន់តំបន់ខេត្តជិតៗគ្នានោះដែលជំរុញឲ្យខេត្តនិងតំបន់ជាប់គ្នានោះប្រកាសផ្ដាច់ខ្លួនជាបន្តបន្ទាប់ហើយចុះចូលជាមួយនឹងក្រុមឧទាមបដិវត្តសៀនហៃបានរាលដាលយ៉ាងលឿនផ្សើពីពេញប្រទេសចិនជាពិសេសនៅតាមទីក្រុងនិងទីប្រជុំជនសំខាន់ៗដែលរងទុក្ខលំបាកពីការគ្រប់គ្រងរបស់រាជវង្សឈីងត្រឹមរយៈពេល6សប្តាហ៍ខេត្តចំនួន16ក្នុងចំណោមខេត្តទាំង26របស់ចិនបានផ្ដាច់ខ្លួនហើយឈប់ទទួលបញ្ជាពីរាជការឈីងដើម្បីបង្ក្រាបការបដិវត្តដែលរីករាលដាលយ៉ាងឆាប់រហ័សឧត្តមសេនីយ៍យុនសឺកៃនិងកងទ័ពប៉ៃយ៉ាងត្រូវបានចាត់ឲ្យទៅកំទេចនិងបោះសម្អាតការបះបោរប្រទេសចិនបានធ្លាក់ចូលក្នុងសង្គ្រាមស៊ីវិលរវាងកងទ័ពប៉ៃយ៉ាងរបស់យុនស៊ីកៃនៅភាគខាងជើងនិងកងទ័ពបដិវត្តនៅភាគខាងត្បូងឆ្លៀតពេលចិនកំពុងមានភាពវឹកវរម៉ុងហ្គោលនិងទីបេបានប្រកាសឯករាជ្យផ្ដាច់ខ្លួនពីការគ្រប់គ្រងរបស់ចិននៅថ្ងៃទី1មករាឆ្នាំ1912នៅណានជីងក្រុមបដិវត្តបានប្រកាសបង្កើតរដ្ឋាភិបាលថ្មីមួយគឺរដ្ឋាភិបាលសាធារណរដ្ឋចិនហើយលោកស៊ុនយ៉ាត់សេនដែលទើបតែធ្វើដំណើរមកពីសហរដ្ឋអាមេរិកបានស្បត់ចូលកាន់តំណែងជាប្រធានាធិបតីបណ្ដោះអាសន្ននៃរដ្ឋាភិបាលថ្មីនេះនៅទីបំផុតបន្ទាប់ពីការរត់ភៀសខ្លួននិងនិរទេសជាច្រើនដងស៊ុនយ៉ាត់សេនបានចូលកាន់កាប់តំណែងយ៉ាងពេញលេញក្នុងរយៈពេលដ៏ខ្លីរដ្ឋាភិបាលថ្មីនេះបានស្ទុះស្ទាបង្កើតរដ្ឋធម្មនុញ្ញថ្មីនិងបានចាប់ផ្ដើមលុបបំបាត់ច្បាប់និងវប្បធម៌របស់រាជការឈីងយ៉ាងឆាប់រហ័សដូចជាការទុកសក់វែងការស្លៀកពាក់បុរាណនិងការថ្វាយបង្គំជាដើមសាធារណរដ្ឋចិនដែលមានសេរីភាពក្នុងការរស់នៅចម្រុះជាតិសាសន៍ត្រូវបានបង្កើតឡើងហើយទង់ជាតិពួកគេនឹងមាន5ពណ៌ដែលតំណាងឲ្យជាតិសាសន៍ធំៗទាំង5គឺហានម៉ាន់ជូម៉ុងហ្គោលមូស្លីមនិងទីបេទោះជាយ៉ាងណាទឹកដីដែលគ្រប់គ្រងដោយរដ្ឋាភិបាលសាធារណរដ្ឋមានត្រឹមតែពាក់កណ្ដាលប៉ុណ្ណោះស្ថិតនៅភាគខាងត្បូងហើយការបង្រួបបង្រួមទឹកដីចិនតែមួយហាក់ដូចជានៅឆ្ងាយនៅឡើយដើម្បីបញ្ជាសង្គ្រាមលោកស៊ុនយ៉ាត់សេនបានធ្វើការសម្រេចចិត្តមួយដ៏គួរភ្ញាក់ផ្អើលគាត់បានដាក់សំណើទៅឧត្តមសេនីយ៍យុនសឺខៃថាបើឧត្តមសេនីយ៍រូបនេះអាចបញ្ចុះបញ្ចូលរាជវង្សឈីងឲ្យដាក់រាជបានគាត់អាចឡើងកាន់អំណាចជាប្រធានាធិបតីនៃសាធារណរដ្ឋចិនជំនួសលោកបានយុនយល់ព្រមហើយបានស្នើទៅគ្រួសាររាជវង្សឈីងគឺមានតែការដាក់រាជតែប៉ុណ្ណោះទើបអាចធានាបាននូវជីវិតនិងការរស់នៅដោយគ្មានការគំរាមកំហែងទៅលើខ្សែរាជវង្សទាំងមូលបាននៅថ្ងៃទី12កុម្ភៈឆ្នាំ1912
ក្មេងប្រុសអាយុ6ឆ្នាំពូអ៊ីដែលជាអធិរាជចុងក្រោយរបស់ប្រទេសចិនបានប្រកាសដាក់រាជដោយស្ងៀមស្ងាត់អធិរាជដែលជានិមិត្តរូបចុងក្រោយនៃរបបរាជានិយមដែលគ្រប់គ្រងប្រទេសចិនដ៏មានឥទ្ធិពលបានប្រែក្លាយជាក្មេងប្រុសម្នាក់ដែលគ្មានរាជបល្ល័ង្កហើយទ្រង់និងខ្សែរាជវង្សរបស់ទ្រង់នឹងបន្តរស់នៅក្នុងព្រះរាជវាំង The Forbidden City ចាប់ពីពេលនេះតទៅឆ្លងកាត់សម័យកាលដ៏វឹកវរសោកនាដកម្មកើតឡើងពីពេញផ្ទៃប្រទេសនិងសង្គ្រាមស៊ីវិលរ៉ាំរ៉ៃជាច្រើនឆ្នាំរបបរាជានិយមដែលគ្រប់គ្រងប្រទេសចិនអស់ជាង2000ឆ្នាំត្រូវបានដួលរលំជាស្ថាពរនិងជំនួសមកវិញនៅរបបដឹកនាំរបស់រដ្ឋាភិបាលសាធារណរដ្ឋចិនប៉ុន្តែការដួលរលំនៃចក្រភពឈីងមិនបាននាំមកនូវសន្តិភាពពេញលេញឡើយផ្ទុយទៅវិញវាហាក់ដូចជាបានបើកទ្វារនាំប្រទេសចិនទៅរកភាពវឹកវរពួកមេកន្ទ្រៀងតាមតំបន់បាននាំគ្នាក្រោកឡើងនិងប្រយុទ្ធដើម្បីដណ្ដើមអំណាចមហាអំណាចបរទេសដែលបន្តជ្រៀតជ្រែកក្នុងកិច្ចការប្រទេសចិនហើយក្តីសុបិននៃប្រជាជាតិដ៏រឹងមាំនិងរួបរวมហាក់ដូចជានៅឆ្ងាយជាងពេលណាទាំងអស់ទឹកដីដែលធ្លាប់មានភាពខ្លាំងក្លាបានចាប់ផ្ដើមរលត់ទៅប៉ុន្តែការតស៊ូដើម្បីប្រទេសចិនថ្មីទើបតែចាប់ផ្ដើមតែប៉ុណ្ណោះ